រដ្ឋបាលប្រព័ន្ធអាកាសចរអាមេរិកហៅកាត់ថា FAA បានឲ្យដឹងថាមូលហេតុនៅពីក្រោយគ្រោះថ្នាក់ធ្លាក់យន្តហោះ Boeing 737 Max 8 នៅប្រទេសអេត្យូពីកាលពីថ្ងៃអាទិត្យសប្តាហ៍មុនអាចមានលក្ខណៈស្រដៀងគ្នាទៅនឹងគ្រោះថ្នាក់ធ្លាក់យន្តហោះប្រភេទនេះនៅឥណ្ឌូនេស៊ីកាលពីឆ្នាំ2018នោះគឺដោយសារបញ្ហាបច្ចេកទេសនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Sputnik នៅរុស្ស៊ីថ្ងៃប្រហ័សទី14ខែមីនាឆ្នាំ2019នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនចេញផ្សាយនៅថ្ងៃពុធសប្តាហ៍នេះពេលវេលានៅអាមេរិករដ្ឋបាលសហព័ន្ធអាកាសចរអាមេរិកបានគូបញ្ជាក់យ៉ាងដូចនេះថាតណ្ណន័យបានពីផ្កាយរណបចាប់សញ្ញានៃផ្លូវហោះហើររបស់ Boeing 737 Max 8 បានបញ្ជាក់ពីភាពស្រដៀងគ្នានៃមូលហេតុធ្លាក់យន្តហោះនៅអេត្យូពីនិងឥណ្ឌូនេស៊ីប៉ុន្តែការសន្និដ្ឋានបឋមនេះត្រូវការការស្វែងយល់បន្ថែមនៅឡើយគួរជម្រាបផងដែរថាគ្រោះថ្នាក់ធ្លាក់យន្តហោះនៅអេត្យូពីផ្ដាច់ជីវិតមនុស្ស157នាក់គឺជាគ្រោះមហន្តរាយលើកទី2ហើយដែលមានពាក់ព័ន្ធទៅនឹងយន្តហោះ Boeing 737 Max 8 ដោយកាលពីខែតុលាឆ្នាំ2018យន្តហោះប្រភេទនេះរបស់អាកាសចរក្នុងស្រុក Lion Air បានធ្លាក់នៅក្នុងសមុទ្រជ្វាក្រៅពីហោះបានតែបន្តិចដូចគ្នាចេញពីអាកាសយានដ្ឋាននៅក្នុងរដ្ឋធានីសាកាតានិងបានសម្លាប់ជីវិតមនុស្សទាំងអស់គឺជាង180នាក់បន្ថែមពីលើនេះក្រោយសោកនាដកម្មនៅអេត្យូពីបណ្ដាប្រទេសច្រើនជាង50ក្នុងនោះរួមមានទាំងសហរដ្ឋអាមេរិកបានសម្រេចចាត់ផ្អាកប្រតិបត្តិការហោះហើររបស់យន្តហោះ Boeing ត្រកូល737 Max ជាបណ្ដោះអាសន្នខណៈដែលក្រុមហ៊ុនផលិតយន្តហោះអាមេរិក Boeing ត្រូវបានគេរំពឹងថានឹងខាតប្រាក់រាប់ពាន់លានដុល្លារពីការផ្អាកនេះ